កណ្ដាលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តណាកូនព្រះអង្គនៅវត្តចន្ទពន់ហើយមានព្រឹត្តិការណ៍កើតឡើងគឺនាងចេញចាមានអវិការដែលខ្លែងធ្វើជានារីពោះធំហើយទៅចតព្រះសម្មាសម្ពុទ្ធនៅកណ្ដាលជំនុំជំនុំបរិស័ទ ខណៈពេលដែលព្រះអង្គកំពុងសម្ដែងពុទ្ធទេសនាថាប្រពុតនឹងបានរួមមេត្រីប្រប្រាត់អាសធម្មជាមួយនាងរហូតដល់មានផ្ទៃពោះតែក្រោយមកបានការអន្តរាគមន៍ពីទេវបុត្របានមកកាត់វេស្កាមទេវបុត្របានមកកាត់ធ្វើជាកដោ កាត់ខ្សែនាងចងធ្វើជាពស់ធំនឹងធ្លាក់មកថាដុំដីដុំថ្មដុំឈើធ្លាក់មកបានអាចកំបាំងក៏បានធ្លាយចេញមកគឺនាងនឹងជាអ្នកដែលកុហកបោកប្រាស់ហើយព្រះពុទ្ធក៏ព្រះអង្គមានធរណីកាព្រះអង្គមានពុទ្ធិកាថានាងចេញចាមមានអវិការនេះមិនមែនចោតប្រកាន់ មានចរិតចោតប្រកាន់ទៅជាតិនេះទេជាតិមុននោះក៏មានចរិតអញ្ចឹងដែរបានព្រះអង្គនាំមកអតីតតានទីនថាក្នុងសាច់រឿងថារឿងមហេសីនិងមាណពនាំសាមហេសីនិងមាណពនាំសានឹងអតីតកាលកន្លងទៅហើយមានព្រះរាជាមួយអង្គព្រះនាមព្រះបាទព្រំប្រមត្តនៅក្នុងក្រុងពៀ នៅក្នុងក្រុងពារាណសីកាលនោះព្រះរាជាមានប្រហិតម្នាក់ហើយប្រហិតនឹងជាទូអង្គព្រះបរមពោធិសត្វពុទ្ធយើងកាលនោះកាលជាពោធិសត្វជាប្រហិតពោធិសត្វនៅជាមួយព្រះរាជាប្របានព្រមត្តនឹង ហើយនៅពេលមួយនោះព្រះរាជាមានព្រះរាជដំណើរទៅកាន់ទីជនបទឆ្ងាយក្នុងព្រះរាជកិច្ចហ្នឹងអគ្គមហេសីរបស់ព្រះរាជាហ្នឹងក៏សុំទៅដែរតែព្រះរាជាមិនព្រមដល់តែមិនព្រមទៅក៏ធ្វើការស្នើសុំសំណូមពរ ทําអីទេបើព្រះអង្គមិនអោយនាងខ្ញុំទៅជាមួយព្រះអង្គនាងខ្ញុំម្ចាស់សុំតាមតែប៉ុណ្ណេះសុំតាមថាពេលព្រះអង្គយាងទៅបានមកយោចអោយគេនាំសារមកប្រាប់ដំណឹងផងមកយោចហ្នឹងបើគិតតាមវិន័យហ្នឹងប្រវែងមកយោច16គីឡូ ចឹងមកយោច16គីឡូមានន័យថាពេលព្រះរាជាធ្វើដំណើរយាងបាន 16 គីឡូព្រះអង្គទៅបញ្ជូនអ្នកនាំសារមកម្នាក់ថាព្រះអង្គនឹងដល់កន្លែងនេះដល់កន្លែងនោះរហូតដល់ 16 គីឡូ 34 ដងមានន័យថា 36 អ្នកនាំសារដែលមក នាំសារមកអគ្គមហេសីរបស់ព្រះរាជាជូនដំណឹងតែក្នុងនោះហ្នឹងហើយក្នុងនោះមានករណីមិនល្អសម្រាប់អគ្គមហេសីហ្នឹងគឺតែងតែមានការលបួងលួងលោមអ្នកនាំសារហ្នឹងឲ្យរួមរស់ នៅជាមួយអគ្គមហេសីខ្លួនឯងហ្នឹងហ្នឹងហើយដល់ព្រះរាជាត្រូវធ្វើដំណើរត្រឡប់មកវិញព្រះរាជាក៏បានបញ្ជាប្រហិតដែលជាទូអង្គប្រពោធិសត្វហ្នឹងឲ្យមកប្រាប់អគ្គមហេសីដើម្បីរៀបចំទទួលព្រះរាជដំណើររបស់ព្រះរាជាត្រឡប់មកវិញគាត់ដែលប្រហិតមកហ្នឹងក៏របៀបដូចអ្នកនាំសារមុនដែរ អគ្គមហេសីបាននិយាយល្បួងលួងលោមទៅប៉ុន្តែប្រហិតហ្នឹងមិនបានព្រម
rùm rùa mẹ trầy cho mùi tê. Nâng à. Hay đọc bê chấn, à kia mai xe nâng có thư bốt dịp bà chuồn, à chư. À bê đà kê màu prap thà bà rì chìa chít mà đòl bà rì rì chìa vương hai nâng đó. Prap thà át tàu rùi dê, át tàu tù lê chư, à biệt, à bà chuồn. Chẳng tàu bàn bê nô. À bà rì chìa kì chô, tàu su sọc tục. សួរអាការៈរោគជំងឺរបស់អគ្គមហេសីហ្នឹងដល់សួរទៅព្រះនាងអគ្គមហេសីហ្នឹងថាដែលមានអាពាធមានពិឈួនហ្នឹងដោយសារប្រហិតរបស់ព្រះរាជានឹងឯងមានការចាប់រំលោភឲ្យចោតប្រហិតពុទ្ធសាសនាអញ្ចឹងបានព្រះរាជាខឹងប្រអងពិរោធប្រអងខ្ញាល់បញ្ជាឲ្យគេចាប់ប្រហិតពុទ្ធសាសនាហ្នឹងចង់ បំរុងនឹងធ្វើពិធីបហាជីវិតទៅបានប្រហិតក៏រោគពេលជួបព្រះជាហើយក៏បានរៀបរាប់ដំណើរដើមទួងអីសំគ្រប់ទៅហើយបានប្រហិតពុទ្ធសាសនាថាបើព្រះអង្គមិនជឿទេព្រះអង្គសួរទៅអ្នកនាំសារទាំង 34 នាក់ទៅដឹងហើយរឿងហ្នឹងសួរទៅដូចប្រហិតពុទ្ធសាសនាប្រាប់ព្រះអង្គអញ្ចឹងបានព្រះអង្គ bumbai chop khang prahat nung tok khang neak nom sa tieng 36 nung akhe mahasai bos khluon chap tang os dambei baha chivit tae prahat ko snau prechea tha prang samlap chang samlap ei ko samlap tae akhe mahasai bos prang teu tae mien nop neak nom sa tieng 36 neak tieng 34 neak nung mon dang ei te chang chang teu ban prechea ko baha chivit ចំពោះតាគិមហេសីរបស់ខ្លួនខ្លឹមសារនេះចង់និយាយថាការដែលងប់ងល់ការដែលមានការគិតខុសរមែងមានការប្រព្រឹត្តខុសក្នុងរឿងផ្សេងៗដូចរឿងរបស់អ្នកនាំសារហើយនឹងមហេសីរបស់ព្រះជាប្របាទពុំមិនតាន់អញ្ចឹង ប្រជុំនិទានជាដកហ្នឹងលោកបានបញ្ជាក់ថាប្រហិតពុទ្ធសាសនបានមកជាអង្គតថាគតរីឯស្ត្រីអគ្គមហេសីហ្នឹងបានមកជាពលនាងចេញចាមានអវិការនៅជាតិចុងក្រោយនេះឯងដែលចោតប្រកាន់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺថានាងហ្នឹងមានចរិតតែងតែចោតប្រកាន់គេហ្នឹងតាំងពីជាតិមុនមកដូចបានលើកឡើងខាងដើមអញ្ចឹង